ងស្ថានភាពសួរសុធារាគួរឲ្យអាណិតពេកសូដានីតាប្រកាសលើកលែងបំណុល750,000 ដុល្លារហើយចូលបុណ7ថ្ងៃម្ដាយនាង50 ដុល្លារទៀតប្រិយមិត្តបានជ្រាបហើយថាពេលនេះតារាសម្ដែងសឺសុធារាកំពុងមានទុក្ខពន់ភ្នំដែលម្ដាយជាទីស្រឡាញ់របស់នាងបានទទួលមរណភាពកាលពីយប់ថ្ងៃទី28ឆ្លងចូលថ្ងៃទី29ខែតុលាឆ្នាំ2022ហើយពេលនេះពិធីបុណ្យសពក៏បានរៀបចំរួចរាល់ហើយដែរប៉ុន្តែមានតែអ្នកសិល្បៈទៅចូលរួមដោយផ្ទាល់ត្រឹម5ទៅ6អ្នកប៉ុណ្ណោះរំលឹកដល់ពិធីបុណ្យសពតាមរយៈលោក Seven Philip ដែលបានទៅដល់ពិធីបុណ្យសពម្ដាយតារាសម្ដែងសឺសុធារាតាំងពីថ្ងៃដំបូងនោះបានឲ្យដឹងថាតារាស្រីរូបនេះគ្មានលទ្ធភាពរៀបចំពិធីបុណ្យសពជូនម្ដាយទេគឺពឹងផ្អែកទៅលើចៅអធិការវត្តជាអ្នកចំណាយទាំងស្រុងតែក្រោយសេវិនហ្វីលីបទៅដល់ទីតាំងពិធីបុណ្យសពនិងបានបង្ហោះវីដេអូសម្ភាសន៍នាងក៏មានមិត្តភ័ក្តិនិងអ្នកគាំទ្រជាច្រើនបានចូលបុណ្យម្ដាយរបស់នាងជាបន្តបន្ទាប់បើក្រឡេកទៅមើលអ្នកនាងសូដានីតាឯនោះវិញបើទោះជាមិនមានវត្តមានក្នុងពិធីបុណ្យសពរបស់ម្ដាយសឺសុធារាក្ដីប៉ុន្តែតារាស្រីរូបនេះបានធ្វើរឿងមួយឲ្យមហាជនសរសើរពីទឹកចិត្តរបស់នាងយ៉ាងខ្លាំងដោយអ្នកនាងសូដានីតាបានប្រកាសលើកលែងបំណុលប្រមាណ750,000 ដុល្លារដែលសឺសុធារាបានជំពាក់ចោលទាំងអស់និងថែមទាំងបានចូលរួមបុណ្យសព7ថ្ងៃម្ដាយនាងចំនួន50 ដុល្លារទៀតអ្នកនាងសូដានីតាបានរៀបរាប់ថានាងខ្ញុំសូដានីតាសូមប្រកាសលើកលែងបំណុលដែលប្អូនសឺសុធារាជំពាក់លុយចំនួន750,000 ដុល្លារកន្លងមកដែលកំឡុងកាលខែ7ឆ្នាំ2021ប្អូនសឺសុធារាបានលែងនិងដេញលែងតុងទីនជាមួយនាងខ្ញុំជាច្រាំងខ្សែដែលដេញយកលុយចេញទៅចំនួនខាងលើហើយក៏មិនបានសងត្រឡប់មកវិញឡើយរហូតដល់ពេលនេះដែលមួយរយៈពេលនេះនាងខ្ញុំបានឃើញប្អូនធារាពិបាកខ្លាំងនិងមានទុក្ខជាទម្ងន់ដោយម្ដាយរបស់ប្អូនស្រីទទួលមរណភាពឃើញសភាពប្អូនពិបាកខ្លាំងសូម្បីតែប្រាក់ធ្វើបុណ្យម្ដាយក៏គ្មានហេតុដូច្នេះនាងខ្ញុំសូមប្រកាសលើកលែងបំណុលចំនួនខាងលើចោលទាំងអស់និងចូលរួមបច្ច័យបុណ្យ7ថ្ងៃសពម្ដាយរបស់ប្អូនសឺសុធារាចំនួន50 ដុល្លារតាមរយៈលោកកៅសេហាបងសូមចូលរួមរំលែកទុក្ខប្អូនស្រីពីចម្ងាយផង